ថ្ងៃនេះគឺឯកឧត្តមនាយឧត្តមសេនីយ៍សុធេតគឺគាត់បានបញ្ជាឲ្យបញ្ឈប់នៅប៉ុស្តិ៍ពួនស្ទាក់បាទប៉ុស្តិ៍ពួនស្ទាក់ដោយសារតែករណីគ្រោះថ្នាក់ចរាចរណ៍ឥឡូវនេះវាមានច្រើនហើយវិវាទរវាងប្រជាជននិងមន្ត្រីកិច្ចសន្យាឬក៏មន្ត្រីអនុវត្តច្បាប់បរិងចរាចរណ៍អីហ្នឹងក៏មានច្រើនចឹងទេបាននៅថ្ងៃនេះគឺអាយដាមនាយដាមសេនីយ៍សុធេតអគ្គស្នងការកម្ពុជាបញ្ជាឲ្យបញ្ឈប់ការពួនស្ទាក់ពេលអនុវត្តច្បាប់ចរាចរណ១ដែលងាយនឹងមានបាតុភិបនានាកើតឡើងហើយបង្កគ្រោះថ្នាក់ដល់ប្រជាជនការអនុវត្តនេះត្រូវធ្វើដោយបើកចំហក្នុងនោះមានតែការត្រួតពិនិត្យការប្រើប្រាស់ល្បឿននិងត្រួតពិនិត្យជាតិស្រវឹងជាដើមអគ្គស្នងការកម្ពុជាបានបញ្ជាក់ទៀតថាចាប់ពីពេលនេះទៅស្នងការនគរបាលរាជធានីខេត្តត្រូវធ្វើផែនការអនុវត្តឲ្យបានច្បាស់លាស់តាមអ្វីដែលជាការណែនាំហើយអគ្គស្នងការកម្ពុជាតាមរយៈសេនាធិការនឹងធ្វើការតាមដានជាប់ជាប្រចាំប៉ុន្តែមុននឹងអនុវត្តការរឹតបន្តឹងច្បាប់ត្រូវតែផ្សព្វផ្សាយដល់ប្រជាពលរដ្ឋជាមុនតាមមជ្ឈបាយនានាពិសេសតាមបណ្ដាញសង្គមបាទការប្រតិកម្មក៏ដូចជាបទបញ្ជារបស់អាយដាមនាយដាមសនីសុធេតគឺបានកើតឡើងក្រោយពេលដែលមានរឿងហេតុម្សិលមិញមួយនៅផ្លូវ2004គឺមានមន្ត្រីកិច្ចសន្យាម្នាក់និងមន្ត្រីចរាចរណ៍ម្នាក់គាត់បានទៅទុះចាប់ម៉ូតូប្អូនស្រីក្មួយស្រីម្នាក់បណ្ដាលឲ្យដួលបណ្ដាលឲ្យដួលហើយពេលដែលដួលនោះគឺមន្ត្រីកិច្ចសន្យារួមទាំងមន្ត្រីនគរបាលចរាចរណ៍យើងម្នាក់ហ្នឹងពីរនាក់គាត់អត់ជួយស្ទុះស្ទាដើម្បីលើកនិយាយចាំនិយាយពីគុណធម៌សិលធម៌គឺគាត់អត់មាននៅក្នុងខ្លួនតែម្ដងដែលធ្វើឲ្យមហាជនមានការតិចតៀននិងរិះគន់យ៉ាងខ្លាំងហើយភ្លាមភ្លាមហ្នឹងបន្ទាប់ពីទទួលបានព័ត៌មានគឺអាដាមស្នេហ៍ឯកជួននរិនអគ្គស្នងការរងនឹងជាស្នងការកបាទីនេះពេញបានកោះហៅឡើងទៅអង្គភាពភ្លាមព្រមទាំងបានធ្វើការដាក់វិន័យតាមអដែងវិន័យរបស់កងកម្លាំងរបស់អង្គភាពអីចឹងទៅបាទអញ្ចឹងនេះគឺជាចំណុចខ្វះខាតមួយរបស់មន្ត្រីយើងក្នុងពេលចុះអនុវត្តច្បាប់បាទចុះអនុវត្តច្បាប់ហើយជាទូទៅគឺអគ្គស្នងការនគរបាលជាតិក៏ដូចជាអគ្គស្នងការរងក៏ដូចជាស្នងការក្រុងឬក៏មេប៉ូលីសដតៃទៀតគឺតែងតែគ្រឿងក្រៅរំលឹកដាស់តឿនឲ្យមន្ត្រីយើងណាកុំដាក់ពោះពួនស្ទាក់ធ្វើការឲ្យមានសិលធម៌ល្អសុជីវធម៌ល្អណាជាមួយប្រជាជនជាមួយអ្នកដំណើរអីចេះចោះហោហែនិយាយចំមានការណែនាំជាប្រចាំនិយាយស្រួលស្ដាប់គឺថ្នាក់ដឹកនាំអង្គការជាតិទាំងអគ្គរងទួលផែនទួលអីនេះគឺមានការណែនាំជាប្រចាំហើយមន្ត្រីទូទៅគឺគេធ្វើបានល្អយើងមានតែមួយក្តាប់អូចេះតែគាត់គិតពីរឿងផលប្រយោជន៍គាត់ទៅអង្គុយចាំចាប់កំហុសឧទាហរណ៍រឿងត្រីកិច្ចសន្យាមន្ត្រីកិច្ចសន្យានៅក្នុងច្បាប់គេមិនអនុញ្ញាតឲ្យគាត់ចេញស្ទាក់ឡានអត់ឲ្យគាត់ទៅបង្កើតប៉ុស្តិ៍ពួនស្ទាក់អត់គាត់អត់មានសិទ្ធិទៅខាត់យានយន្តទេភារកិច្ចគាត់ចុះទៅគឺសហការជាមួយមន្ត្រីនគរបាលចរាចរណ៍ជួយសម្រួលចរាចរណ៍តែប៉ុណ្្នឹងទេតែនេះអត់ចឹងទេបុគ្គលជាមន្ត្រីកិច្ចសន្យាខ្លះកាន់អាយកោមួយយ៉ាងទៅអូតើយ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 មិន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 លេខទូរស័ព្ទមិនយល់ទៅលុលុលុដល់ហើយដល់ហើយដល់គ្រប់ចឹងទៅខ្លាយទៅជាអ្នកពូនស្ទាក់ផ្ដល់ព័ត៌មានបាទហើយអ្នកខ្លះទៅចេញមកស្ទាក់ចាប់ឡានគេចាប់ម៉ូតូគេដោយម្សិលមិញហ្នឹងចាប់ឡានមុខឡានខ្ញុំហ្មងចាប់ឡានលេខស៊ីមួយដែលខ្ញុំបោះម្សិលមិញហ្នឹងគឺចាប់មុខខ្ញុំហ្មងហើយអត់មានប៉ូលីសចរាចរណ៍យើងខត់ទេគឺមន្ត្រីកិច្ចសន្យា2នាក់នឹងជាអ្នកធាត់ឡានហ្នឹងតែម្ដងអញ្ចឹង
ថ្នាក់លើណែនាំហើយអគ្គក៏ណែនាំអគ្គស្នងការរងក៏ណែនាំស្នងការក្រុងក៏ណែនាំប៉ុន្តែគាត់អត់ស្ដាប់អ្នកដតីភាគច្រើនគេស្ដាប់តែបុគ្គលមួយចំនួនតូចហ្នឹងគាត់អត់ស្ដាប់គាត់បង្កើតបញ្ហាឲ្យគេតិទៀនឲ្យគេរិះគន់បាទហើយតែពេលគេតិទៀនពួករិះគន់យើងដឹងស្ដាប់ហើយសំឡេងមហាជននៅលើបណ្ដាញសង្គមនេះគេមិននិយាយតែបុគ្គល2-3អ្នកហ្នឹងឯណាឲ្យតែមានរឿងអីប៉ាតណាប៉ាតណីគ្មានបានបែងចែកល្អអាក្រក់ណាត្រឹមត្រូវណាមិនត្រឹមត្រូវទេដាក់ទៅប្រើរបស់ហ្នឹងបាទអញ្ចឹងទេខ្ញុំពិតជាសប្បាយចិត្តនៅពេលដែលអាយដាមនាយដាមសនេគៈសតទេគាត់បានដាក់បទបញ្ជាជាថ្មីហើយបទបញ្ជាលើកនេះសូមឲ្យចូលរួមអនុវត្តតាំងក៏ពិតខ្ញុំដឹងបទបញ្ជាបែបនេះមានតាំងពីជំនាន់អាយដាមអគ្គចាស់បាទក៏បានបញ្ជាដែរតែពួកនេះដល់ស្ដាប់អាយបើតាមឬគេខ្សាប់តែពិតទេណាតែសុំទោសអានេះខ្ញុំមិនចោតខ្ញុំមិនថាទេគ្រាន់តែជាប្រភពហើយកុំយកជាការខ្ញុំនិយាយនេះខ្ញុំសុំទោសមុនខ្ញុំអត់យកជាការទេព័ត៌មានហ្នឹងមានគេខ្សាប់ថាគ្រប់មន្ត្រីឈរជើងតាមគោលដៅទាំងអស់ត្រូវបានមេអង្គភាពហ្នឹងតម្រូវឲ្យបង់លុយប្រចាំថ្ងៃទៅថាមួយថ្ងៃហើយត្រូវបង់ឲ្យអញប្រហែល10000អញ្ចឹងហ៎សំទោសអានឹងគ្រាន់តែជាដំណឹងដែលយើងយកជាការមិនបានទេបាទខ្ញុំមិនថាអានឹងពិតទេគ្រាន់តែឮគេថាតែខ្ញុំថាបើមានមែនកុំឲ្យមានកាលណាកុំឲ្យមានពួកគាត់មិនខំរកលុយទេកាលណាឲ្យមានគឺគាត់ត្រូវប្រឹងរកលុយមួយផ្នែកបង់ឲ្យមេមួយផ្នែកទុកចាយខ្លួនឯងដូច្នេះអញ្ចឹងគាត់លែងយកទូនាទីភារកិច្ចគាត់ទៅអប់រំប្រជាជនទៅអនុវត្តច្បាប់ហើយគាត់ទៅអង្គុយចាំចាប់កំហុសអ្នកណាល្មើសច្បាប់ដើម្បីផាក់ពីនេះបានលុយបាទបងឲ្យមេផងទុកខ្លួនឯងផងបាទរហូតដល់រឿងខ្លះគេអត់ខុសចាប់ឲ្យគេខុសក៏មានដែរដូចម្សិលមិញគ្នាអត់មានរឿងអីសោះតែចាប់ឲ្យជាន់ប្រាំងចាប់ប្រាំងឲ្យគ្នាដួលទីណាទីណែអញ្ចឹងទៅហើយដួលហើយដួលជ្រុលក៏ដួលទៅអត់មានឲ្យលើគ្នាឡើងទេអានេះគឺអត់គុណធម៌មួយបាទអញ្ចឹងខ្ញុំគិតថាបងប្អូនយើងគួរចូលរួមចំណែកដើម្បីកាត់បន្ថយហើយដោយឡែកប្រជាជនយើងក៏ចឹងដែរចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់នេះពីព្រោះមកដល់ពេលនេះគ្រោះថ្នាក់ចរាចរណ៍នៅតែបន្តការកើតឡើងហើយកើតឡើងច្រើនគឺដោយសារល្បឿនហើយស្វឹងហើយល្បឿនហ្នឹងគឺមិនចោលទេបាទស្វឹងហើយល្បឿនហ្នឹងចឹងទេបងប្អូនយើងមេត្តាចូលរួមបងប្អូនបលិះប្រឹងយ៉ាងណាទោះបីតឹងឬមិនតឹងវាអាស្រ័យទៅលើយើងអ្នកបើកបរអ្នកបញ្ជាយានយន្តនេះឯងគ្រោះឬមិនគ្រោះលើយើងបើយើងប្រយ័ត្នទៅណាវាអត់មានរឿងអីកើតឡើងទេណាមានរឿងកើតឡើងទេអញ្ចឹងខ្ញុំឃើញប្រជាជនយើងខ្លះជ្រុលតែនិយាយរឿងដល់ប្រជាជននិយាយរឿងប្រជាជនយើងខ្លះរឿងបើកបរលើដងផ្លូវផ្លូវល្បឿនលឿនគឺមាន3ឡែនណាគឺមាន3ឡែនឡែននេះមួយគឺសម្រាប់វ៉ាឡែនកដាលនេះគឺសម្រាប់ឲ្យបើកបរធម្មតាអាឡែនគៀនចាំនេះគឺសម្រាប់ឲ្យមានករណីបន្ទាន់ក្នុងករណីឡានខូចឬក៏អ្នកបើកបរឬអ្នកដំណើរមានបញ្ហាសុខភាពហើយអាចឈប់បណ្ដោះអាសន្នបាទដោយឡែកជាទូទៅឡានបើកយឺតបើកលឿនគឺនៅលើអាកន្លងកណ្ដាលណាដោយឡែកអាកន្លងទី1ដែលនៅជាប់សួនច្បារនេះគេឲ្យបើកតែពេលយើងវ៉ាទេឧទាហរណ៍ថាយើងនៅពីក្រោយនេះក្រោយអាឡែនទី2អាបើសិនជាអាមុខយើងគ្នាបើកយើងយឺតយើងចង់វ៉ាគឺយើងចូលមកឡែនទី3ឡែនទី3វ៉ាទៅផុតហើយបានយើងងាកចូលមកទី2វិញមិនមែនមានន័យថាយើងបើក
ឡែនទី2ឡែនទី3ហ្នឹងវាគេហើយនៅលើឡែនទី3ហ្នឹងរហូតទេណាប្រជាជនយើងមួយចំនួននៅមិនទាន់យល់រឿងបើកបរហ្នឹងទេដោយសារគាត់គិញបាន់បើកបរគាត់អត់ចូលសាលាបើកបរណាដល់ទៅពេលគាត់គិញបាន់បើកបរយកលុយទៅសោកគិញបាន់បើកបរគាត់អត់យល់ពីផ្លូវណាបើកយ៉ាងម៉េចផ្លូវណាបើកយ៉ាងម៉េចទេផ្លូវភ្នំពេញបាត់ដំបងផ្លូវភ្នំពេញសៀមរាបឬផ្លូវភ្នំពេញកពតសិតតែមានឡែនរបស់គេកណ្ដាលអញ្ចឹងពេលខ្លះគាត់បើកតាមអាសួនកណ្ដាលនឹងរហូតគើមគើមអញ្ចឹងហើយគេសផ្លេណាអត់ជិះហើយគេទេអាខ្លះគេសផ្លេញឹកពេកខឹងគេចង់រោរឿងគេវិញទៀតអត់ដឹងថាខ្លួនឯងកំពុងតែបើកខុសច្បាប់ទេដោយសារអីដោយសារគាត់អត់ចេះឡានបើកផ្លូវជាប់សួនច្បារនេះគឺសម្រាប់តាវ៉ាចែងទេបាទគេអត់ឲ្យយើងបើកសង់ទីម៉ងនៅលើនឹងទេឥឡូវហ្នឹងដល់ទៅចេញខែខ្លះត្រូវបខំវ៉ាពីក្នុងដោយសារអីដោយសារគាត់គើមគើមនៅនឹងលើនឹងហើយពេលខ្លះសាប់ឡេចង់បុកគូតក៏អត់ងាយឲ្យដែរបាទអញ្ចឹងសូមឲ្យបងប្អូនយើងបើកនៅលើផ្លូវល្បឿនលឿនឬក៏ផ្លូវ highway ធំៗដូចជាភ្នំពេញទៅសៀមរាបភ្នំពេញបាត់ដំបងភ្នំពេញកពតអីនេះអានៅឡែនកដាលហ្នឹងមិនមែនឡែនឲ្យយើងអាឡែនជាប់សួនច្បារហ្នឹងមិនមែនឡែនឲ្យយើងសង់ទីម៉ងទេណាយើងបើកអាកដានេះអាឡែនហ្នឹងឡែនសម្រាប់តាវ៉ាជែងទេណាសម្រាប់វ៉ាជែងទេហើយច្បាប់គេឲ្យយើងវ៉ាខាងឆ្វេងគឺឧទាហរណ៍ថាយើងកំពុងតែបើកឡែននេះឡែនកដាលកាលណាយើងចង់វ៉ាគេយើងត្រូវងាកមកអាឡែនទី3នេះវ៉ាផុតហើយត្រូវបត់ចូលវិញចូលមកឡែនទី2វិញតែយើងមានអញ្ចឹងឯណាបើករាល់ថ្ងៃនឹងស្អីស្អីទេហើយដូចម្សិលមិញហ៎ឃើញតោប្រហោះមួយផ្លូវកំពង់សោមបើកប្រជ្រះបាសសក់មករងគូថ្នាក់ឥឡូវឃើញបលីចាប់ផាយអូយដល់កមកបាទណាដល់កមកលើនេះរឿងនឹងផុតហើយចូលដល់រឿងមួយទៀតរឿងចរាចររឿងបើកបររឿងអីហ្នឹងមកវាអីទៅដល់រឿងថ្មីមួយទៀតអឺ